សួស្តីបងប្អូនអរគ្នានេះគឺជាកម្មវិធីសម្រាប់បញ្ចូលបទចម្រៀងនៅលើ iPhone iPad ដោយប្រើកុំព្យូទ័របានមិនថា iPhone iPad ដែលជាប្រេកហើយឬក៏មិនទាន់ជាប្រេកទេគឺអាចបញ្ចូលបានទាំងអស់កម្មវិធីនេះងាយស្រួលតែយើងមុននឹងបញ្ចូលកុំព្យូទ័ររបស់យើងគឺត្រូវតែបញ្ចូលកម្មវិធី iTunes រាល់កុំព្យូទ័រដែលអាចប្រើជាមួយនឹង iPhone បានត្រូវតែមានកម្មវិធី iTunes ហើយយើងទៅ download កម្មវិធីមួយដែលមានឈ្មោះថា sinios.com ហើយបន្ទាប់មក click លើពាក្យថា download ហើយអង្គ scroll ចុះមកខាងក្រោមស្វែងរកពាក្យថា sinios ហើយ click លើពាក្យបើសិនជាកុំព្យូទ័រយើងប្រើ Windows click លើពាក្យ Windows រូបសញ្ញា Windows ដើម្បី download ហើយ click open ដើម្បី install អូខេគឺដាច់រហូតដើម្បី install បាទ finish នឹងបើកកម្មវិធី sinios បាទនៅពេលដែលយើង click ចំកន្លែងនេះគឺមាន music video music camera roll click នៅចំ MIDI ដើម្បីបញ្ចូលបទចម្រៀង music click លើពាក្យ import ហើយស្វែងរកបទចម្រៀងណាដែលយើងបាន download មកទុកនៅកុំព្យូទ័រម៉ាស៊ីនកុំព្យូទ័ររបស់យើងclick open yes បទចម្រៀងនេះបានចូលទៅកាន់ music library របស់ iPhone iPad របស់យើងហើយបាទហើយបើសិនជាយើងចង់បញ្ចូលបទចម្រៀងទៅ ringtone click នៅកន្លែងឈ្មោះ iPhone របស់យើងហើយ click លើពាក្យថា make ringtone click លើពាក្យ choose ស្វែងរកបទចម្រៀងណាដែលយើងបាន download មកទុកនៅលើម៉ាស៊ីនកុំព្យូទ័រ click លើពាក្យ open កន្លែងនេះគឺកាត់បទចម្រៀងយើង play បទចម្រៀងស្ដាប់បើសិនបើយើងចង់កាត់ខាងដើមខាងចុងសម្រាប់បទចម្រៀងខ្លះដែលយើងអត់ចង់ទុកទាំងអស់គឺយើងកាត់ខាងចុងខាងដើមយើងទាញមក select កាត់ខាងចុងនិងខាងដើមបន្ទាប់មក click លើ save import បាទបទចម្រៀងនេះបាន save ទៅកាន់ ringtone របស់ iPhone ហើយបាទនៅមានច្រើនទៀតគឺយើងអាចបញ្ចូលរូបភាពវីដេអូបាទកម្មវិធីនេះគឺល្អជាង iTunes ព្រោះ iTunes ពេលខ្លះ iTunes ត្រូវ iTunes បិទក៏ប៉ុន្តែ sinios នេះគឺយើងអាចបញ្ចូលបានតាមចិត្ត iTunes អត់អាចបិទបានទេបាទប៉ុន្តែប៉ុណ្ណឹងគឺយើងអាចបញ្ចូល backup ឬក៏ install app application ផងបានផងដែរបាទទាំងអស់នេះគឺយើងអាច backup ទុកឬក៏យើង install ចូលមកវិញក៏បានដែរបាទអរគុណមិត្តភក្តិទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះ